ង់អត់ខ្លាំងនេះជឿជឿវាអីឡានបុកស្មានណាមិនឃើញមុខផងម៉ាគ្រូស្មានគាត់មកចារកោសោកទៅលីញោមហុំថោកខ្ញុំមិនដឹងប្រមោកដឹងសុទ្ធតែចាក់ដីផ្ទះចាក់ដីផ្ទះឡើងកន្លែងកាយខ្លួនឯងផងណាមកសុបាយចាក់ដីឲ្យវាកុំបានសឹកបាក់ផ្ទះដែរនោះហឹមតាយូរណាស់ហើយតាខ្ញុំទៅប្រកាសតែងតាំងចារការថ្មីជួបគាត់តែណាសុទ្ធតែសុទ្ធតែនៅវត្តណាចាំមើលព្រមដែរបាននឹងទេទៀតចង់សឹកមើលខ្ញុំជួបទៀតអ ឺ
ៅថ្ងៃនេះមកបានជការក្រុមទាំងទឹកនំជាក្រុមសប្បុរសធម៌នៅក្នុងវិស័យពុទ្ធសាសនាចាក់កូនកូនតាអស់ហើយចាក់ដល់ពិសេសសម្រាប់ពុទ្ធសាសនាផងដោយក្រុមចិត្តកូនអង់គ្លេសជាមួយកូនចៅប្រុសស្រីដូចជាការជុំជែករបស់បានការគ្រប់គ្រងថ្ងៃនេះទៅបានបំពេញនៅសាលាទេសនាជាសង្ខារៈខ្ញុំកាលណាក៏បានតំណាងជួសមុននឹងធ្វើកិច្ចពិធីនឹងវេទៀនព្រមទាំងព្រេងចំណាំព្រះវសាក្នុងទីនេះជួបព្រះមង្គលខ្ញុំកាលណាក៏បានសូមអធិដ្ឋានដល់សកតិវរិយដែលជាអ្នកថែរក្សាក្នុងចក្រវាលទាំងឡាយកំពុងមានប្រពន្ធស័ក្តិសិទ្ធិទូបរមីនៅក្នុងទីអវវត្តទាំង3ទាំងមូលដែលការជុំជែកនៅក្នុងទីនេះហើយនឹងម្យ៉ាងទៀតក៏សូមរួចជ័យមកទទួលចំណែកនៃនិពន្ធតែការឡើងអំពីមនោសញ្ចេតនាចិត្តខ្លាទៅតាមការគួររបស់ឧបាសិកាគ្រប់រូបដែលលោកបានចាត់ចែងចំណែកនៅពេលកំឡុងអ្នកណែនៅក្នុងទីនេះផងក៏សូមតាំងចិត្តចេតនាចិត្តប្រាជាមួយយើងខ្ញុំនិងម្យ៉ាងទៀតអតីតមហាកសោជុនចំពោះបុគ្គលឯជនដែលលោកបានធ្វើការចរិយាទៅកាន់លោកប្រមុខនោះអរិយកាយវិត្រានខែឆ្នាំកន្លងផុតទៅខាងស្ដីឬក៏ជាញាតសច្ចារហិតថ្មីថ្មីនេះក្តីក៏សូមគង់ការមហាកសោជាចំណែកផ្នែកនេះបន់លោកបានទទួលហើយឲ្យពរសព្វសាធិការជួបតែសេចក្តីសុខសេចក្តីចម្រើនជាពិសេសរបស់សិកាព្រមទាំងកូនចៅប្រុសស្រីទាំងអស់ក្រុមសីទទួលទានមានបានកាត់កាលនឹងគុំតជិយជនរហូតចាប់តាំងពីនេះតដល់តរៀងទៅឯសមាទានបន្តិចណោះហើយហើយចាំជួបពេលមិនដឹងសមាទានហើយចាំសេចក្តីចិត្តថាទៅសូមតាំងចិត្តទៅបដិមាសិកា3បទកំណត់យកសេរីសុខស្ដីនិងម្យ៉ាងទៀតនឹងវេប្រេងចំណាំប្រវត្តិសាស្ត្រមកគេចំពោះព្រះពុទ្ធសំដូចតទៅអ្នកមោតសភគវៈតោអរហតោសម្មាសម្ពុទ្ធំសញ្ញមោតំសភគវៈតោអរហតោសម្មាសម្ពុទ្ធំសញ្ញមោតំសភគវៈតោអរហតោសម្មាសម្ពុទ្ធំសញ្ញកិរិយាអ្នកបានសក្ការបាយបង្គំនៃខ្ញុំព្រះករុណាអរព្រះនាមានព្រះទាអង្គព្រះអង្គជាព្រះអរហន្តប្រសើរទ្រង់ត្រាស់ដឹងនៅយេយយធម៌ចំពោះដៃប្រប្រៃចំពោះព្រះអង្គមានគ្រូអាចារ្យណាប្រដៅព្រះអង្គហើយបបិទសង្ឃដោយចម្រើនយំប្រកាសណាទាំងឡាយបាសិកាហង្សកំលីក្រុមទាំងបាសិកាគ្រប់រូបមានសទ្ធាជាខ្លាបាននាំមកដល់ព្រេងចំណាំព្រះវសាក្រុមទាំងសម្ភារៈផ្សេងផ្សេងតាមបីវេប្រគេនសង្ឃសាវៈបបិទ្ធប្រសង្ឃដល់ចម្រើនសូមប្រសង្ឃទទួលយកនៅពេលចំណាំព្រះវសាក្រុមទាំងបរិក្ខាតាមបីសេចក្តីចម្រើនតាមបីជាប្រយោជន៍តាមបីសេចក្តីសង្ឃដល់ខ្ញុំប្រកាសណាទាំងឡាយផងខ្ញុំតាមបានដល់ញាតិទាំងឡាយរបស់ខ្ញុំផងញាតិទាំងឡាយរបស់ខ្ញុំផងដ
លពពួកទេវតាទាំងឡាយផងពពួកទេវតាទាំងឡាយផងដល់ពពួកអមនុស្សទាំងឡាយផងពពួកអមនុស្សទាំងឡាយផងកែជាងវែងទៅកែជាងវែងទៅអរព្រះ2ដងផងអរព្រះ2ដងផងអរព្រះ3ដងផងអរព្រះ3ដងអនុមោទនាកុំចិត្តកុំអញ្ជលីលិខិតទាំង2ព្រមទាំងនំតីវត្ថុមានព្រេងចំណាំព្រះប្រសាទប្រគេនចំពោះព្រះវត្ថុសង្ឃប្រកបដោយសេចក្តីចិត្តថ្លាគ្រប់គ្រប់គ្នានិងម្យ៉ាងទៀតអនុមោទនាទទួលកងការមហាកសលជាចំណែកបុណ្យកុំចិត្តអទិមហាកសលជូនចំពោះញាតិដែលលោកបានធ្វើការលកិរិយាទៅហើយក៏សូមលោកអញ្ជើញមកទទួលកងការមហាកសលជាចំណែកបុណ្យឲ្យបានស្មើស្មើគ្នាអនុមោទនាអនុមោទនាប្រគេនបាទអញ្ជើញមកមកចូលជួបអមអូនគេថាដកគេជ័យតាដកសំរៈដីមានទឹកដកទឹកខ្ញុំទៅដល់ហូបដល់ម៉ៃតើបានពីណានេះបងទៀនអូចាប់ដើមបាទគេសុំតាំងចិត្តជាបណ្ណទទួលសេចក្តីចិត្តតាមអ្នកមួយតាសវិជ្ជាវតាអរហតាសម្មាសម្ពុទ្ធាសនមោតាសភិភិយវតាអរហតាសម្មាសម្ពុទ្ធាសនមោតាសភិភិយវតាអរហតាសម្មាសម្ពុទ្ធាសមានតាជាយុទិយកាឧទើឲ្យហើយអពីលោកនេះរមែងសម្រេចផលដល់អ្នកដែលចែកថាទៅកាន់បរលោកហើយដោយឆ្នោឯងឯឆតានបាថតានក៏មហាថាពមេបសម័យឆតោសោអត្តផលគឺផលជាទីគាត់ចិនដែលអ្នកប្រាថ្នាឲ្យតែងចិត្តឲ្យចូលឲ្យសម្រេចដល់អ្នកឲ្យបានឆាប់លោរន់តន់ចិត្តសាពេកូរេទិសាកម្មបាសូមតម្រើត្រូវចំពោះចូលពេញដល់អ្នកចាំងតោបានរសោយថានិកចាក់ក្នុងថ្ងៃ15កើតមនិជោតរសោយថាបំណោសោដោយកាមនីមានរស្មីដរងរឿងជាភាវិសេអេញាសក្រៃប្រាថ្នាទៅពួងឲ្យសម្រេចបានអ្នកថាតាំងសុមេកលានសុភភាតាំងសហតិតាំងសុកណោសមហន្តោចសញ្ញាខាងប្រាមចារីសុភតាខេណាកាយកម្មវិជាកម្មបតាខេណាសតាខេណាមនោកម្មាបតិធិបតាខេណាកតាខេណានិកាស្វានិលផាន់សតថេបតាខេណេអយុវតិកោសេចក្តីចម្រើនដោយអាយុធនវតិកោសេចក្តីចម្រើនដោយទ្រព្យសេរីវតិកោសេចក្តីចម្រើនដោយសេរីសុខស្ដីយសវតិកោសេចក្តីចម្រើនដោយយុទ្ធសមរវតិបដវតិកោសេចក្តីចម្រើនដោយកម្លាំងវណ្ណវតិកោសេចក្តីចម្រើនដោយពលសម្បល់កាយសុខវតិកោសេចក្តីចម្រើនដោយសោកហោឫសានពធាសូមឲ្យមានដល់អ្នកឲ្យបានសពសពតាពុទ្ធាពុទ្ធាទុកទឹកផលផលទៀនផលកសលផលបុណ្យដែលបានចំណាយហើយបំពេញហើយក្នុងថ្ងៃនេះសូមតាំងចិត្តចេតនាគ្រប់រូបគ្រប់គ្នាដូចតទៅទៀងវោទៀនណាំងធម្មទៀនណាំងយេតនាហោនតោសុគតាហោនតោយេតយោរិធម្មទៀនណាំងអមិសទៀនដែលខ្ញុំកាលណាទាំងឡាយបានបំពេញហើយនិងបូជា
ខ្ញុំសូមអញ្ញាតទាំងឡាយរបស់យើងខ្ញុំទទួលបាននៅសេចក្តីសុខចរសូមជូនមគ្គផលចំពោះតែដល់មេត្តាបៃតាគុណគ្រូឧបជាយាចាគុណយតិកា7សន្តានជីដូនជីតារស់នៅក្តីណាលោកម្ចាស់ចៃឋានគ្រប់គ្នាជាអនុមោទនានៅបន់